ហើយមនុស្សបងប្អូនចាំបើយើងអត់ចេះទាល់ជីវិតយើងអត់ទាល់ទេបើយើងមិនដៅផ្លូវទាល់ឲ្យខ្លួនឯងយើងនឹងមិនទាល់អញ្ចឹងមិនថាបើសិនជាយើងអនុញ្ញាតឲ្យខ្លួនឯងទាល់យើងនឹងទាល់បើយើងអនុញ្ញាតឲ្យខ្លួនឯងរលូនគ្រប់ផ្លូវយើងនឹងរលូនតែងតែមានអីមកជួយយើងយើងបើកផ្លូវឲ្យចក្រវាលចាត់ចែងចក្រវាលនឹងមកជួយចាត់ចែងហើយគេនឹងមើលមកយើងជាមនុស្សមានសំណាងមនុស្សដែលមិនសូវចេះចាក់ស្រេះច្រើនជាមនុស្សមានសំណាងព្រោះគេនឹងមានផ្លូវចេញច្រើនចំណាំមើលអត់បងប្អូនអ្នកណាដែលចូលចិត្តយកស្អីមកស្ពាយមកវិចមក stress យកមកអោបទុកម្នាក់ឯងមនុស្សនឹងមានកម្មខ្ញុំទៅសើតែប្តីខ្ញុំទេគាត់ជាមនុស្សអត់សូវគិតអីច្រើនខ្លាំងតែជីវិតគេក៏រលូនខ្លាំងដូចគ្នាគេសូវដែរជួបបញ្ហាទេអត់សូវយកអីមកតិចថារន្ធត់ញាប់ញ័រអីយកមកដេកគិតអីអត់ទេនិយាយទៅពីមុនយើងអាចនឹងគិតថាអូងាប់អញបានប្តីអញ្ចឹងអញតែខ្យល់ងាប់ណាឯងបាក់ចិត្តចង់ងាប់គេធម្មតាអូឈឺចិត្តណាចាំមកអញកម្មម្លេះតែដល់ទៅពេលយើងដើរមកផ្លូវច្បាប់ស្រូបទាញដូចគ្នាគេគេគិតអូតូគេមិនមែនអ្នកច្បាប់ស្រូបទាញអីដូចយើងទេណាតែយើងនេះដល់ទៅពេលយើងច្បាប់ស្រូបទាញអូឲ្យមេដៃ good កុំមកដាក់សម្ពាធយើងអីញ៉ៃញ៉ៃនាំចាក់ស្រេះអីតើវាត្រូវជាត្រូវគ្នាមានពេលខ្លះយើងគិតយ៉ាងចឹងគាត់មកមកមកដាស់តឿនសតិយើងមិនគិតអីច្រើនមិនខ្វល់អីច្រើននេះមិនមែនយើងមិនខ្វល់ពីការងារណាបងប្អូនស្ដាប់ឲ្យទាន់កុំបំបែកខីខុសគឺយើងអត់យកអីដែលអត់ប្រយោជន៍មកគិតអាណាដែលយើងថ្លឹងថ្លែងទៅថាគិតឲ្យអត់ប្រយោជន៍បោះចោលលឿនមែនតើតែបើសិនជាយើងស្អីក៏មិនយកអាមានប្រយោជន៍ក៏មិនគិតគឺលហើយដូចខ្យល់បក់មកលហើយត្រុយអត់ខ្វល់ពីអីអានឹងក៏អត់បានដែរណាបងប្អូនខ្ញុំការងារត្រូវគិតខ្ញុំគិតមួយផ្លេតហ្នឹងហើយហើយការងារត្រូវដោះស្រាយដោះស្រាយហើយបានហើយតែអត់គិតបន្តទៀតហើយគិតតែថាផ្លូវស្រួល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 មិនមែនស្រួលហ្នឹងស្អីក៏ធ្វើស្រួលស្រួលគេហៅថាមនុស្សផ្សេងគ្នាបងប្អូនយល់ន័យខ្ញុំនិយាយអត់មនុស្សបែបវិនិច្ឆ័យហិនហោចអត់បានទេយើងមានការគិតតែគិតបែបហេតុផលធម្មតាមិនមែនជាហេតុផលចាក់ស្រេះអាណាដែលគិតបានគិតអាណាដែលមិនមែនជាផ្លូវត្រូវគិតគឺក៏វែងចោលអាណាដែលវាស្មុគស្មាញហួសគំនិតយើងអត់គិតតើនេះចង់យល់ពីខ្ញុំអ្វីដែលខ្ញុំចង់និយាយព្រោះខ្ញុំអត់ចង់ឲ្យអ្នកទាំងអស់គ្នាបំបែកខីខុសខ្ញុំត្រូវតែអធិប្បាយឲ្យខ្លាំងព្រោះនៅពេលដែលយើងនិយាយស្រួលពេកទៅមានអ្នកខ្លះទៅអូស្អីក៏លេងគិតអាអញត្រូវចាយលុយអញចាអត់ទេមាន plan ដូចគ្នា A B C D តែយើងរៀបរៀងមកដោយមានសតិហើយអាណាដែលវាមិនគួរឲ្យយើងគិតមានតម្លៃគឺក្បត់ចោលហើយដោយរឿងខ្លះដែលវាកន្លងផុតដូចខ្ញុំនិយាយរឿងចឹងខ្ញុំត្រូវតែចំណាយអស់ប៉ុណ្ណឹងដើម្បីឲ្យប្រម៉ូសិនរលូនបើខ្ញុំមកដេកស្ដាយខ្ញុំមកដេកគិតញ៉ាំញាក់ញ៉ាំញ៉ើសួរថាមានប្រយោជន៍អត់អត់មានប្រយោជន៍ទេជ្រុលវាកើតឡើងហើយអូខេឲ្យវារលូនគិតសบายវិជ្ជមានណែឃើញតែស្រួលថាខ្ញុំដោះស្រាយបញ្ហាខ្ញុំមិនមែនអត់ដោះទេណាបើអត់ដោះខ្ញុំនឹងទុកអវ៉ាន់ឲ្យនៅអញ្ចឹងតំណាងលក់តម្លៃដែរតែ25ក្រុមហ៊ុនចាំគិតទៀតចាំហួតលេគិតទៀតតាមដំណើរទៅលក់អស់ពេលណាពេលហ្នឹងតែណេ no ខ្ញុំអត់ទេខ្ញុំត្រូវគិតថាខ្ញុំត្រូវអស់ប៉ុណ្ណេះរយៈពេលប៉ុណ្ណេះបញ្ចេញអស់ទៅខ្ញុំអានធ្វើអវ៉ាន់ថ្មីមកស្អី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 ចាអញ្ចឹងមិនថាកុំបំបែកខីខុសអញ្ចឹងមិនថាឲ្យយើងត្រៃត្រងអ្វីដែលមានប្រយោជន៍និងគ្មានប្រយោជន៍ឲ្យដាច់ពីគ្នាអ្វីដែលលើសសមត្ថភាពយើងចក្រវាលចាត់ចែងយើងអត់អាចឡើងនេះវាឡើងលើពពកបានទេជាងចក្រវាលចាត់ចែងយើងអត់អាចទៅបង្ខំអ្នកណាឲ្យមកគិតដូចយើងបានទេចក្រវាលចាត់ចែងត្រូវអត់អញ្ចឹងមនុស្សយើងត្រូវមានសតិត្រង់ហ្នឹងទើបយើងក្លាយជាមនុស្សដែលមានជីវិតរលូនបានហើយអត់សូវមានទុក្ខហើយគេនឹងមើលមកយើងអូមានសំណាងម្លេះហើយយើងនឹងមិនងាយនឹងជួបភាពថាអូយលំបាកលំបិនអើយ នាងម្ដាចាអត់ជួបទេខ្ញុំសុកនិយាយចឹងអត់ជួបទេជីវិតដូចនាងម្ដាចាអីយអូនដាក់អរៈជន់អត់ជួបទេស្មាទោសបើត្រឹមយអូនដាក់មានអានេះភាសាមនុស្សធម្មតាតែអរៈជន់ពីលើមកថែមទៀតអត់មានទេតននេះសម្រាប់បេះដូង